ចំនួនភ្ញៀវទេសចរ760,000នាក់ចូលមកកំសាន្តខេត្តបាត់ដំបងនៅក្នុងឆ្នាំ2015នៅឆ្នាំ2015កន្លងទៅនេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណ64,000នាក់ចូលមកកំសាន្តនៅខេត្តបាត់ដំបងដែលចំនួននេះកើនឡើងជាង 13% បើប្រៀបធៀបទៅនឹងឆ្នាំ2014ដែលមានចំនួនជាង52,000នាក់តែប៉ុណ្ណោះយោងតាមរបាយការណ៍របស់មន្ទីរទេសចរខេត្តបាត់ដំបងបានឲ្យដឹងថាក្នុងចំនួនភ្ញៀវទេសចរ760,000នាក់នៅក្នុងនោះភ្ញៀវទេសចរជាតិមានចំនួនជាង500,000នាក់និងភ្ញៀវទេសចរអន្តរជាតិចំនួន71,000នាក់ចំណែកឯសន្តាគារនៅខេត្តបាត់ដំបងមានចំនួន37កន្លែងដែលគិតជាបន្ទប់សរុបមានចំនួន1,748បន្ទប់ផ្ទះសំណាក់ទាំងអស់មានចំនួន86កន្លែងនិងមានបន្ទប់សរុបចំនួន1,084បន្ទប់ភោជនីយដ្ឋាននិងអាហារដ្ឋានមានចំនួន47កន្លែងខារ៉ាអូខេមានចំនួន37កន្លែងម៉ាសាស្ប៉ាមានចំនួន15កន្លែងរៀងកសាចំនួន3កន្លែងលោកអុចអំពីចាអំពីនីសារ៉ាប្រធានមន្ទីរទេសចរខេត្តបាត់ដំបងបានឲ្យដឹងថាតំបន់ទេសចរនៅឯខាងខេត្តបាត់ដំបងមានប្រមាណ100កន្លែងក្នុងនោះតំបន់ទេសចរតាមផ្លង់គោលដែលរៀបចំក្រោមជំនួយរបស់អង្គការ GIZ នៅខេត្តបាត់ដំបងមានចំនួន36កន្លែងរកឃើញថ្មីចំនួន3កន្លែងបន្ថែមទៀតនិងបន្តធ្វើសតិតិថ្មីបន្ថែមមួយចំនួនទៀតបើតាមលោកប្រធានមន្ទីរទេសចរខេត្តបាត់ដំបងបានឲ្យដឹងទៀតថាមូលហេតុដែលចំនួនភ្ញៀវទេសចរកើនឡើងគឺដោយសារតែមូលហេតុជាច្រើនដូចជាក្រុងបាត់ដំបងទទួលបានពានរង្វាន់ទីក្រុងស្អាតពានរង្វាន់បរិស្ថានអាស៊ាននៅទីក្រុងវៀងចន្ទនិងហេដ្ឋារចនាសម្ព័ន្ធទៅកាន់តំបន់ទេសចរនិងសន្តិសុខល្អជាពិសេសការផ្សព្វផ្សាយតាមគេហទំព័រសារព័ត៌មានជាតិនិងអន្តរជាតិបណ្ដាញសង្គម Facebook ជាដើម